នៅបច្ចុប្បន្នពិបាកពេលដែលយើងក្រគេមើលងាយយើងពេលដែលយើងមានគេចាក់រុកយើងថាយើងចេះចោះអត់ដល់ពេលយើងមានហើយទៅក្រវិញគេថាយើងអត់ទំនើបក៏ទៅពិបាកណាស់អញ្ចឹងមិនថាជីវិតមនុស្សយើងខ្លីហ៎អញ្ចឹងយើងត្រូវរៀនរស់សប្បាយចិត្តនឹងអ្វីដែលខ្លួនមានកុំទៅឈ្នានីសនឹងជីវិតអ្នកដទៃវាអត់បានអីសម្រាប់យើងទេ ជីវិតមើលមិនឃើញទេបើយើងប្រឹងមានបានមានអន់តែបើអត់ប្រឹងទេប្រកាសជាអត់អើមិនដឹងធ្វើអ្ម៉េចទេបើពួកយើងទាំងពីរកើតមកជាកូនអ្នកក្រ មានតែប្រឹងប្រែងបែបនឹងឯង គេថាញញួរដំកែវកែវនឹងបែកហើយបើញញួរដំដែកដែកនឹងคล้ายទៅជាអាវុធមនុស្សខ្លះប្រៀបដូចជាកែវអញ្ចឹងខ្លួននៅខ្វះខាត ខ្លួននៅល្ងឹតល្ងងតែប៉ះមិនបានទេនិយាយមិនបានទេ ធ្វើខុសគេស្ដីឲ្យតិចតួចអន់ចិត្តខឹងគុំគួនអត់ហ៊ានទទួលយកគំនិតពីគេទេខ្លាចគេថាអន់ទាំងដែលខ្លួនឯងនឹងអន់មែន ឈើប្រណិតប៉ុណ្ណាក៏ដោយ បើជាងមិនទម្លុះកែច្នៃទេ វាគ្រាន់តែជាឈើគ្មានតម្លៃម្ដងពេជ្រទឹកល្អប៉ុណ្ណាក៏ដោយ បើសិនជាជាងមិនឆាបមិនច្នៃវាទេ វាគ្រាន់តែជាដុំថ្មម្ដុំប៉ុណ្ណោះបើសិនជាយើងមិនចេះយើងនៅខ្វះខាត យើងត្រូវចេះរៀនទទួលយកការពិត ហើយបើកចិត្តទទួលយកការណែនាំពីអ្នកដទៃអានឹងបានរីកចម្រើនទៅមុខលឿន។